សូមជំរាបសួរដល់បងប្អូនទាំងអគ្នាជាទីស្រឡាញ់ជាទីណិក្រលឹកជាទីគោរពដល់លោកគ្រូអ្នកគ្រូផងដែរហើយអរគុណដល់ព្រះអង្គហើយថ្ងៃនេះគឺខ្ញុំអំណរខ្លាំងដែលមានឯកជន ហើយដល់នឹងកិត្តិយសដែលព្រះអង្គប្រទានឲ្យនឹងចែកចាយពីគំនិតរបស់ព្រះអង្គដែលព្រះបន្ទូលរបស់ព្រះនាំឲ្យខ្ញុំចម្រើនលឿនភិក្ខុ4គឺខនៅក្នុងយ៉ូហានចិត្តពុខ12ខ24នេះគាត់ថាបន្តិចថាបើងាប់វិញបើស្លាប់វិញនឹងសម្ដៅទៅលើក្រពើពូចនោះក៏បង្កើតផលជាច្រើនឡើងហើយព្រះបន្ទូលព្រះអង្គនេះគឺធ្វើឲ្យខ្ញុំយល់ ពីហតអេបានព្រះអង្គមិនអោយខ្ញុំធ្វើតាមចិត្តរបស់ខ្លួនធ្វើតាមប្រហតិរបស់ព្រះពីព្រោះអីគឺនឹងចម្រើនឡើងអគុណព្រះអង្គហើយនេះគឺជាភាក4ព្រះបន្ទੂព្រះដែលណោមអោយខ្ញុំចម្រើនលឿនតែបើងប់វិញនោះក៏បង្កើតផលជាច្រើនឡើងចា៎ គឺលះកាត់ចិត្តអអ្វីដែលមិនល្អហើយមកធ្វើតាមចិត្តនឹងព្រះអង្គគឺធ្វើឲ្យចម្រើនគ្រប់ពេលវេលាចា៎អគុណព្រះអង្គខ្ញុំគឺដកស្រង់ពីយូហានចំពុក12ខ24ចា៎12បូកនឹង12គឺ24អស់យើងចាំទឹកអស់គ្នានេះគឺនឹងជួយឲ្យពួកយើងទាំងអស់គ្នានឹងចម្រើនលឿនទាំងអស់គ្នាចា៎ខ្ញុំអាននៅយូហានចំពុក12ខ24ប្រកាសម៉េនខ្ញុំប្រាប់ អ្នករាល់គ្នាជាប្រកបថាបើក្របស្រើដែលធ្លាក់ចុះទៅដីមិនងាប់ទេនោះក៏នៅតែមួយដដ ael តែបើងាប់វិញនោះក៏បង្កើតផលជាចរានឡើងយ៉ូហានចំពុក12ខ24អង្គរបស់ព្រះអង្គខ្ញុំទិឹកឋានព្រះវរបិតាដែលគង់នៅឋានសួគ៌សូមឲ្យគាត់បាន ស្គាល់នឹងយល់នៅព្រះបន្ទូលប្រាំនេះដែលព្រះអង្គបង្រៀនអរគុណបានយល់ពីជីវិតថ្មីដែលនឹងដោះឡើងជាថ្មីនិងបកកើតផលជាចរើនអំណរជាចរើនសុខសាន្តជាចរើនមានសភៈមង្គលហើយមានធនធានជាចរើនគឺដោយសារក្របស្រូវតែមួយនឹងបានបាត់បង់ទៅតែពូចរបស់គេនិងបំណុលរបស់គេបានដោះឡើងជាល្អសូមឲ្យជីវិតរបស់កូនបានរស់នៅជាថ្មី តាមប្រ하ត័យរបស់ព្រះដែលមានចិត្តដោយព្រះអង្គអរគុណព្រះអង្គកូនថ្វាយការទាំងអស់នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនអរគុណព្រះអង្គដែលខ្ញុំជ្រើសរើសព្រះបន្ទូលព្រះអង្គនេះមកចែកចាយដល់ពួកយើងផងដែរដោយសារអត្តន័យដ៏អស្ចារសម្រាប់នឹងជីវិតដ៏នាងខ្ញុំដែលធ្វើឲ្យយល់ចា៎គឺខុសពីរនេះដែលលោក Chastely គាត់បញ្យល់ប្រាប់ថាបើសិនជាជីវិតរបស់ខ្ញុំរសនៅ ដោយអត់ចង់មានការលម្បាអត់ចង់មានការលះបង់ឬក៏ធ្វើតាមអំពើចិត្តរបស់ខ្លួនឯងជីវិតរបស់ខ្ញុំគឺនៅតែមួយដដែលតែបើសិនជាខ្ញុំនឹងអត់ធ្វើតាមចិត្តរបស់ខ្លួនឯងទេគឺខ្ញុំដូចជាក្រពស្រូវនឹងដែលបង្កើតផលជាចរានឡើងហើយធ្វើឲ្យខ្ញុំទៀងអារម្មណ៍នឹងចិត្តរបស់ នៅតាមចិត្តរបស់ព្រះតាមព្រះបន្ទូលព្រះអង្គនៅយូហានច្បុច12ខ24នេះគឺធ្វើឲ្យខ្ញុំនឹងដูดចិត្តជាប់តាមព្រះបន្ទូលព្រះអង្គនឹងឲ្យធ្វើឲ្យខ្លួនឯងមានកាលះបងជាច្រើនហើយពេញចិត្តដល់ខ្លួនឯងជាច្រើនដោយសារឃើញថាពិតប្រកបមែនមានផតផ្លိုင်းនិងចម្រើនឡើងមែនគឺមានអំណរមានសេចក្តីសុខមានសុភមង្គលដល់អស្ចារ្យ ហើយមានការធនធានដែលព្រះអង្គឲ្យបរិបូរណ៍គ្រប់គ្រាន់នៅលើផែនដីនេះអរគុណដល់ព្រះអង្គគឺព្រះពុទ្ធព្រះអង្គនេះឯងដែលជួយជីវិតខ្ញុំជាខ្លាំងមែនតានដែលធ្វើឲ្យខ្ញុំគិតថាការដែលជីវិតយើងបាត់បង់ជីវិតទៅនោះនឹងបានជីវិតថ្មីមួយទៀតគឺជាជីវិតរបស់ព្រះគឺជាកូនរបស់ព្រះដែលពីមុនមកជាកូនរបស់មនុស្ស ដែលគួរតែបដបងទៅពីព្រោះអីគណិតរបស់ខ្ញុំគឺតែងតែជាប់នៅមានអំពើបាបជាច្រើនដូចជាខឹងអន់ចិត្តកំសាត់ទ ੁਰ គត់ហើយអឺពិបាកមិនសប្បាយចិត្តនឹងគេមានគំនុំកំគួនជាច្រើនហើយការទាំងអស់នោះគឺសត្វកាដែលអត់ប្រយោជន៍សម្រាប់ជីវិតខ្ញុំធ្វើឲ្យកែងមិនលក់ធ្វើឲ្យមិនសប្បាយចិត្តពេលជົບឡើងតែផ្ទុយទៅវិញនៅពេលដែលលះបង់ជីវិតសម្រាប់ព្រះ គឺតាំងតើឃើញថាបង្កើតផលជាចរើនឡើងហើយគឺជីវិតយើងដូចជាក្របស្រូវអញ្ចឹងបើសិនជាក្របស្រូវនឹងនៅតែលើទូម្នាក់ណាអត់បានចោះទៅក្នុងដីអត់បានត្រូវភ្លៀងត្រូវកដៅត្រូវងើងឹតត្រូវពន្លឺនោះទេគឺក្របស្រូវនឹងអត់មានបង្កើតផលផ្លែអ្វីទេនៅពេលដែលកាត់បញ្ជុលដូច្នោះគឺធ្វើឲ្យខ្ញុំនឹងពੁੱទ្ធចរើនមែនតា ហើយមានចិត្តចង់បង្កើតផុសផ្លៃដោយសារជីវិតខ្លួនបានជីវិតព្រះយេស៊ូវគ្រីស្ទគឺជាកម្រូរដែលព្រះអង្គបានសក្កត់ជំនួសអំពើបាបហើយមានមនុស្សជាច្រើនបានរស់ឡើងវិញដែលតាមព្រះអង្គហើយរស់ដោយព្រះអង្គហើយនឹងត្រឡប់ទៅឯឋានសួគ៌ផងដែរដោយសារព្រះអង្គលះបង់ជីវិត បានជីវយើងនឹងមានជីវិតមកវិញឪពុកម្ដាយគឺគាត់លះបង់ជីវិតបានជាគាត់មានជីវិតកូនគាត់រស់នៅប្ដីលះបង់សម្រាប់ប្រពន្ធប្រពន្ធលះបង់សម្រាប់ប្ដីនោះឯងដែលមានជីវិតនោះចាអរប្រកលតត្រងឲ្យប្រអងគឺបង្រៀនខ្ញុំជាច្រើនខ្ញុំចែកចែងជា7ចំណុចនៅខកពីរនេះទី1គឺនិយាយថាប្រកាសមិនមានន័យថាកុំសង្ស័យ come ឲ្យសពិចស <-pah> ្រពឹលប nee ្រកបមែនទ nee ី2គឺប្រអងប្រាប់ម្ដងទៀតខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកបថាដូច្នោះឲ្យពាក្យប្រកបពីរដងមានន័យថាពិតណាស់ខေါ်ពីនេះគឺយើងគួរទយល់ដើម្បីឲ្យជីវិតយើងនឹងមានផលផ្លែចម្រើនជីច្រើនឡើងមានន័យថាអំណរជីច្រើនទ្រព្យសម្បត្តិជីច្រើននៅផែនដីនៅឋានសួគ៌ គឺដោយសារការលះបង់ទី3បើក្របស្រូវដែលធ្លាក់ចុះទៅដៃបើក្របស្រូវហ្នឹងគឺគេយកតព្រោះហើយក្របស្រូវហ្នឹងគឺធ្លាក់ចុះទៅដៃມັນងាប់តែទី4បើសិនជាក្របស្រូវហ្នឹងគេព្រោះហើយតែក្របស្រូវហ្នឹងនៅទៅលោកគោកអត់ត្រូវទឹកគាត់ខ្លាចលងាគាត់ខ្លាចដៅហើយមឡះហើយគាត់ទៅពួនសង្ង am ដើម្បីកំអយត្រូវទឹកត្រូវថ្ងៃហើយគាត់ត្រជាក់ទៅចំមែនចានឹងចំណុចទី4នោះក៏នៅតែមួយដដដែលនេះកន្លែងនេះដែលញ៉ធ្វើឲ្យខ្ញុំខ្លាចគឺខ្ញុំអត់ចង់ឲ្យនៅតែមួយដដទេនឹងចំណុចទី5បើគ្របស្រូវនឹងធ្លាក់ចុះទៅដីតែមិនងាប់ទេនោះក៏នៅតែមួយដដចំណុចទី6ផ្ទុយទៅវិញពាក្យតែ តែបើ ngọt វិញបើគ្រប់ស្រូវនឹងក៏ត្រូវភ្លៀងក៏ត្រូវក្តៅគាត់ក៏ត្រូវងងឹតហើយគាត់មិនរអ៊ូរទាំបែរជាគាត់ត្រមត្រោបានវិញតែបើ ngọt វិញនៅចំណិតទី6ទី7នោះក៏បង្កើតផលជាច្រើនឡើងយើងខឹងព្រៃស្រីបង្កើតផលជាច្រើន តែព្រះអង្គប្រាប់ថាសះរបស់ព្រះអង្គគឺច្រើនជាងហ្នឹងដោយសារជីវិតគេហ្នឹងបានស្លាប់ទៅជីវិតគេហ្នឹងគេមិនរាប់ជាសំខាន់នៅយូហានជំពូក12ខ24ចាយើងចាំថា12ដូចជាគេហៅមឡូឬក៏ម៉េចតែនៅអង់គ្លេសគេហៅដូហ្សិនយ៉ាងលិកថាអង្គປົກຕីគេរាប់ថា12ចា មហៃគឺយើងគិតថាសិស្ស12រកសភៈទាំង12ប្រងជួយចាត់ប្រើលេខ12ដូច្នេះយើង12បុំនឹង12គឺ24យូហានយើងដឹងហើយថាលោកយូហានគឺគាត់ជាសំណប់ជាងគេដែលគាត់ច្រើនតែផ្នែកត្រង់លើព្រីស្គ្រីដូច្នេះហើយគាត់ជាមនុស្សដែលប្រអងពេញចិត្តខ្លាំងដោយសារគាត់ជួយចាត់នៅមកចិត្តក្បាយព្រីស្គ្រី ចាយ៉ូហានចំពុក12ខ24ដូច្នេះ12បូកនឹង22 12គឺ24យើងចាំថាវិវរណៈនៅចំពុក5ចំពុក6គឺថាមានចាស់ទុំ24ចាដូច្នេះគឺអ្នកខ្លះក៏ថាពួជអម្បោចាកុបទាំង12ហើយសវៈទាំង12ហ្នឹងគឺ24ហ្នឹងចាហ្នឹងតាមតែគីយល់ចាចំពុកព្រះគឺប្រងថាចាស់ទុំ24អ្នកគេអង្គុយលំម្លង់ហើយគេ មានមកកត់ម្នាក់នៅលើក្បាលមកដែរហើយគេថ្លែងគុំដល់ព្រះគម្ពីររ៉ងយូហានចំពោះ12ខ24នេះជាខគម្ពីរដ៏អស្ចារ្យគឺមាន7ចំណុចយើងបំផែកខគម្ពីរនឹងឲ្យល្អិតដើម្បីយើងស្រួលក្នុងការយើងជុលគឺទី1ខប្រកាសមែនទី2គឺប្រកាសម្ដងទៀតខ្ញុំប្រាប់ព្រះយេស៊ូគ្រីស្ទប្រាប់យើងទាំងអស់គ្នាជាប្រកាសថាបើក្រប់ស្រូវដែលធ្លាក់ចុះទៅដៃមិនងាប់ទេនោះក៏នៅ តែមួយដដដែលអញ្ចឹងក្របស្រូវនឹងប្រហែលជាគាត់ភ័យណាកម្លាំងឲ្យគាត់រត់ទៅនៅលើតុមួយយ៉ាងស្អាតអញ្ចឹងទៅគាត់អត់ត្រូវថ្ងៃអត់ត្រូវភ្លៀងទេបើសិនជាគាត់និយាយថាក្របស្រូវបើយងព្រោះទៅក្របស្រូវនឹងអត់មានដៃមានជើងទេប៉ុន្តែបើព្រះអង្គព្រោះមនុស្សទៅវិញឲ្យទៅនេសាទមនុស្សវិញគឺមនុស្សអាចមានសកម្មភាពសម្រេចចិត្តបានដោយសារយើងមានវិញ្ញាណ ដូច្នោះហើយតើជាយើងស្ម័គ្រចិត្តបានជាព្រះអង្គនឹងចាប់បានធ្វើការអបចារព្រះអង្គសពថ្ងៃនេះគឺព្រះអង្គរုပ်មនុស្នាដែលស្មោះត្រង់ដែលចង់បង្ហាញខ្លួនឲ្យព្រះអង្គធ្វើការអបចារនិងជួយដល់អ្នកណឹងបង្ហាញប្រជេស្តារបស់ព្រះតាមរយៈអ្នកណឹងចាដូចជាលោកនោះអីដែលយើងដឹងថាគាត់ចង់ទូហើយគាត់រស់មានតែគ្រប់គ្រុសាគាត់ដែលព្រះអង្គបង្ហាញប្រជេស្តាររបស់ព្រះ ចាដូចជាអប្រាហាំនឹងឯងដែលព្រះអង្គបង្ហាញប្រគេស្ដាដោយសារគាត់អត់គិតពីជីវិតរបស់គាត់ سباب គាត់ដូចគ្នាដែរគឺគាត់អត់គិតពីជីវិតរបស់គាត់គាត់ថាឲ្យតែបានស្គាល់ព្រះយេស៊ូវគ្រីស្ទគាត់រត់ឲ្យវៃទាំងអស់ជាសម្រាមគឺយើងអត់ធ្វើឲ្យវៃដែលអត់ប្រយោជន៍ប on ជីវិតរបស់ខ្លួននឹងខ្ញុំគឺគិតថាខ្លួនឯងនឹងរស់សម្រាប់ព្រះអង្គ គុណនិតរបស់ព្រះពីព្រោះអីមានការពិចោតជាចររនៅពេលដែលធ្វើតាមគុណិតចិត្តរបស់ខ្លួនឯងតាំងតែបរាជ័យហើយធ្វើឲ្យខ្ញុំខ្មាស់គេជាចររពីព្រោះអីអត់ចេះធ្វើអ្វីដែលចម្រើនពេលដែលធ្វើតាមព្រះハតិព្រះអង្គគឺព្រះអង្គចាប់ដើមឲ្យជេសស្គល់ពុកដាយឲ្យជេសស្គល់បងប្អូនឲ្យជេសស្លាញ់ឲ្យជេសលះបង់សម្រាប់គាត់ហើយគំឲ្យ មានចិត្តអនចិត្តនឹងគាត់វិញដូច្នោះហើយគឺប្រម្ងបង្រៀនឲ្យខ្ញុំនឹងចេះរួមគ្នាឆ្លាញ់គ្នាកុំឲ្យទោះចិត្តនឹងគេគឺប្រម្ងឲ្យបញ្ចេញនឹងការល្អហើយការទាំងអស់នោះឯងដែលធ្វើឲ្យខ្ញុំសប្បាយចិត្តធ្វើឲ្យខ្ញុំមានចិត្តឆ្លាញ់ដល់បងដល់ប្អូនដល់ឪពុកដល់ម្ដាយដល់មីងមីដែលពីមុនមកមិនទាន់ស្គាល់ព្រះគឺតាំងតើអនចិត្តចា៎ អពរគុណអត្រងនៅព្រះមន្តူព្រះអង្គដ៏អស្ចារ្យគឺពេលដែលខ្ញុំស្ដាប់លោក Charles Stanley គាត់បាជៈកលែងថាមកនៅតែមួយដដាលហើយគាត់ថាចង់រស់នៅអ៊ីចឹងតតទៅទៀតឬក៏អីតើបើសិនមិនគួរប្រគល់ជីវិតទៅព្រះហើយធ្វើតាមប្រហតិព្រះអង្គនោះនឹងអ្នកនឹងបង្កើតផលជាច្រើនហើយខ្ញុំឃើញអ៊ីចឹងមែនជីវិតរបស់ខ្ញុំគឺមានលេងអ៊ីចឹងមែននៅពេលដែលខ្ញុំអសូវគិតពីខ្លួនឯង ន <inaudible> ោ <wai> ះគឺខ្ញុំបង្កើតផលជាច្រើនហើយខ្ញុំតាំងតើពេលដែលខ្ញុំអនចិត្តជាមួយអ្នកណាម្នាក់ខ្ញុំតាំងចិត្តសួរស្วาม័យរបស់ខ្ញុំគឺគាត់តាំងតើប្រាប់ថាមកពីខ្ញុំគិតខ្លួនឯងបានជាខ្ញុំឈឺបើសិនជាខ្ញុំគិតគេគឺខ្ញុំចេះបំពេញចិត្តគេអញ្ចឹងមែននៅពេលដែលខ្ញុំគិតថាគេនឹងឈឺគិតនឹងកိစ္စក្តីត្រូវការរបស់គេគឺខ្ញុំបំពេញចិត្តគេគឺខ្ញុំសប្បាយចិត្តចា៎ហើយផ្ទុយទៅវិញគឺពីមុនមក ដល់ខ្ញុំតែតៃតចង់បំពេញចិត្តខ្លួនឯងគឺខ្ញុំឈឺហើយដូចប្រឡានៅមុតនឹងទ្រូងចឹងហើយនៅពេលហ្នឹងអត់ចេះលះបង់គឺថាជីវិតมันងាប់ដល់គាត់កប់ស្រូវនឹងมันងាប់ណាហើយជីវិតរបស់មនុស្សគឺអត់ចេះថាចង់ធ្វើតាមចិត្តរបស់ខ្លួនចឹងតើគឺព្រះអង្គប្រាប់ថាប្រកបបាន ណាស់ប្រកបមែនបើគ្រប់ស្រូវនឹងបើជីវិតរបស់ខ្ញុំនឹងធ្លាក់ទៅដីហើយមិនចេះលះបងអ្វីទេដូចជាលះបងកំណុំលះបងអ្វីដែលប្រជោចហ្នឹងគឺជីវិតខ្ញុំគឺនៅតែមួយដដែល តែបើសិនជាខ្ញុំចេះលះបង់ជីវិតវិញគឺជីវិតខ្ញុំនឹងបង្កើតផលជាច្រើនមកមកហើយគឺចេះពេទ្យទៅចេះលះបង់ចេះស្រឡាញ់ស្វាមីរបស់ខ្លួនដូចជាខ្លួនឯងនោះគឺធ្វើឲ្យស្វាមីរបស់ខ្ញុំហ្នឹងមានអំណរឲ្យរួមរំគ្នាកំណត់តែមួយចិត្តតែមួយដោយជាព្រះទាំងអស់គ្នាពេលដែលនេះខ្ញុំស្រឡាញ់កូនគឺដូចគ្នាដែរគឺកូនហ្នឹងគឺចេះស្រឡាញ់ព្រះហើយមានកម្រិតជាមួយនឹងព្រះអគុណព្រះអង្គឲ្យចំពោះ ដែលញាតិមិត្តបងប្អូនក៏ដូចគ្នាដែរនេះជាភាពអស្ចារ្យឡោះឲ្យរឿងតូចតូចដែលដែលខ្ញុំលះបងតិចបន្តិចតិចតិចហ្នឹងគឺរួមគ្នាមកគឺមានអំណរជាច្រើនចង់បញ្ចប់គឺមានសេចក្តីសឡាញ់មានមេត្រីភាពមានអំណរមានចិត្តសុភាពមានចិត្តសុរោះចា៎អង្គនៈព្រះអង្គគឺប្រាំ៧ចំណុចនេះគឺប្រកាសមែនខ្ញុំប្រាប់អ្នកនរគ្នាជាប្រកាសថាចំណុចទី2 អ្នកទី1គឺប្រកាស man ទី2គឺខ្ញុំប្រាប់នៅរកនេះជាប្រកាសថាគឺ प्रि スクប្រាប់យើងបើក្របស្រូវដែលធ្លាក់ចុះទៅដីມັນងាប់ទេក្របស្រូវនឹងធ្លាក់ចុះទៅដីហើយតែមិនងាប់ទេពីព្រោះអីយើងភាកច្រើនគេថាអូខ្ញុំអត់ចង់បបាក់ទេអូខ្ញុំអត់ចង់ធ្វើការហ្នឹងទេអូការហ្នឹងវាហ្នឹងខ្ញុំអត់ចង់ធ្វើទេអញ្ចឹងភាកច្រើនគឺអញ្ចឹងតែព្រះអង្គមានចិត្តអាណិតឲ្យអត់ធ្មត់ជួយខ្ញុំគឺព្រះអង្គ អត់សឹកឲ្យធ្វើឲ្យច្រើនទេតាមក្រោយមកគឺប្រង់បង្រៀនថាការហ្នឹងអត់អីទេការលះបងហ្នឹងគឺការល្អទេហើយពេលដែលខ្ញុំធ្វើអញ្ចឹងគឺបានចម្រើនផលណាចំណុចទី3បើក្របស្រើដល់ធ្លាក់ចុះទៅដៃមិនងាប់ទេចំណុចទី4ហ្នឹងមិនងាប់ទេនោះក៏បង្កើតនោះនោះក៏នៅតែមួយដដែលដូច្នេះហើយគឺអត់ចង់រស់នៅក្នុងឆ្នាប់ហ្នឹងតែបើងាប់វិញនោះក៏បង្កើតផលជាច្រើនឡើងចា៎នោះហើយគឺ រស់នៅពេលដែលពិ사តទាំងពីរហ្នឹងឃើញថាជីវិតដែលអតមានជីវិតហ្នឹងតាមជីវិតរបស់ព្រះគំនិតរបស់ព្រះអង្គតំណាងព្រះអង្គឃើញថាជីវិតបង្កបង្កើនផលជាចរានចាយ៉ូហានចាភឹក12ខ24ចាគុនព្រះអងហើយសេចក្តីបញ្ចប់គឺនៅយូហានចាភឹក12ខ24គឺជួយឲ្យខ្ញុំធ្វើអ្វីៗដែលមានប្រយោជន៍ ដាក់ជួយខ្ញុំធ្វើអវយវៃដើម្បីប្រយោជន៍បោះបងចោលអវយវៃដែលឥតប្រយោជន៍ដើមបីបង្កើតផលជាច្រើនឡើងខ្ញុំមានអំណរពេលដែលមើលឃើញផលប្រយោជន៍ជាច្រើនដែលព្រះប្រទានឲ្យខ្ញុំអរគុណដល់ព្រះជំនេចនៅព្រះបន្ទូលរបស់ព្រះយូហានចប៉ុក12ខ24ដ៏អស្ចារ្យនេះ អនអង្គនប្រងដែលប្រអងឲ្យខ្ញុំមើលឃើញនៅអវ័យដែលលះបងជីវិតលះបងចិត្តមិនអឺចំណាយគេហើយបើយទៅជាខំបំពេញចិត្តគេនោះហើយគឺថាដោយសារយើងទាំងអស់គ្នាជាអវៈជីវៈនឹងគ្នាបានជាព្រះមន្ទូររបស់ព្រះនេះធ្វើឲ្យខ្ញុំមានចិត្តមួយកាលអស្ចារ្យនឹងព្រះមន្ទូរព្រះអង្គដូច្នេះហើយមនុស្សដែលធ្វើល្អគឺ ដោយ <laughs>: សារក៏ធ្វើតាមព្រះបន្ទូរបស់ព្រះបេសកកម្មបេសកជនតេប៉ុណ្ណានឹងគឺគាត់ធ្វើល្អដោយសារព្រះបន្ទូរបស់ព្រះដែលគាត់លះបង់ជីវិតដោយជាសព្វរបស់ព្រះហើយគាត់បានទៅជាអចារ្យដែលមនុស្សជឿច្រើនបានជឿប្រអងតាមរយៈគាត់នឹងបានអគុណដល់ប្រអងនៅព្រះបន្ទូប្រអងនៅយូហានចំពុក12ខ24នេះគាត់ប្រអងគឺយើងបានរៀនបាន7ចំណុចនៅក្នុងហ្នឹងគឺទី1ឲ្យដឹងច្បាស់ ទី2ឲ្យដឹងច្បាស់ម្ដងទៀតទី3គឺឲ្យដឹងថាក្របស្រួយដែលខ្លះចោះគឺប្រអងជាអ្នកដែលយើងជាកូនរបស់ព្រះគឺប្រអងឲ្យយើងហ្នឹងហើយទី3គឺឲ្យខ្លះចោះហ្នឹងបើមិនងប់ទេទី4ទី5គឺនៅតែមួយដដែលទី6ដែលខ្ញុំចាប់អារម្មណ៍ហ្នឹងគឺតែបើងប់វិញគឺលះបង់ជីវិត លាស់មកគ្រប់អ្វីៗទាំងអស់នោះដែលមានចិត្តឧស្សាហ៍មានចិត្តចង់បំរើគេចែកចាយនោះគឺអត់គិតខ្លួនឯងហើយពេលដែលគិតគេគឺបែបខ្ញុំច្រើនប្រាប់តែមួយនេះថាឲ្យចេះគិតគេគិតគេគិតគេចា៎ហើយនៅពេលដែលគិតអារម្មណ៍គេគឺចេះអណិតគេចេះបំពេញហើយសមរច័តដែលបានធ្វើនោះក៏បង្កើតផលជាច្រើនធ្វើឲ្យគេសមរច័តធ្វើឲ្យខ្លួនឯងសមរច័តចា៎នឹងចំណុចទី7ចា៎អរគុណព្រះអង្គខ្ញុំខ្ញុំចាប់ប៉ុណ្ណឹង ហ <S preachers> ើយខ so ្ញ so so ុំក៏រំលឹកព្រះម្ទូរដែលនាំឲ្យខ្ញុំចម្រើនលឿននោះគឺអ្វីខ្លះនៅថ្ងៃនេះគឺភាក4ចាភាក1គឺរឿងនោះអេដល់ជួយក្នុងព្រះលោកក្បាត់ចម្ពុ6ខ9ធ្វើឲ្យខ្ញុំចង់ដល់ជាមួយក្នុងព្រះទីភាក2គឺព្រះសัญญាអប្រាហាំនិងពូជគាត់នៅលោកក្បាត់ចម្ពុ17ខ27ខ10លោកក្បាត់ចម្ពុ17ខ7ចាទី3គឺជីវិតយូសាបជួយឲ្យខ្ញុំចេះបំរើ លោកបัทចំពុក37ខ2ខ28ចំពុក39ខ4ចំពុក39ខ21ចំពុក41ខ40ចានឹងគឺមិនសមហ្នឹងគឺនៅភៀ3ចាភៀ4នៅថ្ងៃនេះគឺតែបងងាត់វិញនោះក៏បង្កើតផលជាច្រើនឡើងគឺបើលះបងចិត្តនោះនឹងបង្កើតផលជាច្រើនយូហានចំពុក12ខ24 ក៏ព្រះអង្គប្រពរបិតាដែលគង់នៅឋានសួគ៌អគនព្រះអង្គនៅព្រះបន្ទុកព្រះអង្គដ៏អស្ចារ្យនៅយ៉ូហានជំពូក12ខ24នេះគឺធ្វើឲ្យគុណបានចេះលះបង់តាមព្រះអង្គលះបង់ជីវិតហើយបំពេញប្រ하តិព្រះអង្គដែលព្រះអង្គស្រឡាញ់មនុស្សទាំងអស់ហើយព្រះអង្គតាំងតឲត្តទៅឲ្យគេដោយសារគេមិនតន់ស្គាល់ព្រះប្រងឲ្យទុសសូមឲ្យគុណបានអត់ប្រកាន់ទោសគេហើយតាំងត ធ្វើតាមព្រះハតិប្រងមានអំណរនិងបំពេញព្រះハតិប្រងដែលស្រឡាញ់អ្នកចិត្តខាងដោយខ្លួនឯងក៏សូមឲ្យកូនបានធ្វើតាមព្រះអង្គគ្រប់ពេលគ្រប់វេលដែលព្រះអង្គជាព្រះអង្គមានចិត្តអសរោះតែងតែចាយចាយដោយសទ្ធាសូមឲ្យចិត្តកូនម្នាក់ៗមានចិត្តប្រុងប្រៀបនឹងជួយគេចាយចាយដោយសទ្ធាហើយមានចិត្តអសរោះជានិចអរព្រះគុណដ៏ទ្រង់សូមឲ្យមួយជីវិតរបស់កូនតែងតែធ្វើល្អ តាមព្រះអង្គគ្រប់ពេលគ្រប់លារហូតដល់ព្រះអង្គជឿមកឲ្យរហូតដល់អស់ខាងខាងក៏សូមឲ្យកាលនេះជាការពិតនៃជីវិតរបស់កូនម្នាក់ម្នាក់ឲ្យប្រទេសជាតិទាំងមូលបានរួមរស់គ្នាគម្រិតតែ176អំណរទាំងអស់គ្នារីករាយសប្បាយណាស់អរគុណដល់ព្រះអង្គកូនថ្វាយកតទាំងអស់នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនអរគុណដល់ព្រះអង្គដែលយើងបានរៀនព្រះទូកព្រះអង្គនៅយូហានជំពូក12ខំ24គឺបន្តទៅនេះគឺយើង លំនាំនៃសេចក្តីទាំងឋានដោយជំនឿនឹងដកស្រង់២រ៉ូមជំពូក13រ៉ូមជំពូក13គាត់ថាឲ្យគ្រប់គ្នាគឺអស់នេះដែលអំពាវនាងគឺអស់អ្នកណាដែលអំពាវនាងដល់ប្រណិមប្រអម្ចាស់គឺព្រះយេស៊ូវគ្រីស្ទនោះនឹងបានសង្គ្រោះគឺព្រះអង្គនឹងជួយយើងឲ្យរួច ទោះជាយើងអប្សរអ្វីក៏ដោយនៅរមចំពុក10ខ13ចា៎គឺយើងអាយអធិដ្ឋានបានហើយជាកតិដ្ឋានគឺទិដ្ឋានអបិចិត្តហើយយើងទិដ្ឋានតាមមកឃ្លៀទេគឺគ្រប់រឿងទាំងអស់គឺយើងសូមឲ្យព្រះអង្គជួយខ្ញុំផងចា៎ព្រះយេស៊ូអើយសូមជួយខ្ញុំផងគឺយើងអាចជួយថាជួយមើលកូនយើងគឺជួយរដ្ឋវិការជួយឲ្យមានអំណរគឺយើងអាចបំពេញថាព្រះយេស៊ូអើយសូមជួយខ្ញុំផងពីរឿងនេះរឿងនេះចា៎ និងរបៀបដែលខ្ញុំអធិដ្ឋានគឺព្រះអង្គជួយខ្ញុំខ្លាំងចានៅពេលដែលយើងអធិដ្ឋានអព្ភមានិអូសរែករកពលានព្រះអង្គនោះគឺព្រះអង្គយើងបានត្រឡប់ជាកូនព្រះដោយសារយើងជឿព្រះអង្គចាមកហើយអធិដ្ឋានអបិជិតព្រះយេស៊ូវអើយសូមជួយខ្ញុំផងនេះគឺជាយើងអអាចអធិដ្ឋានគ្រប់គ្នាហើយយើងអាចត្រឡប់ទៅជាកូនរបស់ព្រះហើយយើងមានបីចំណុចដែលយើងជប់មកចាច់ចាច់ដល់បីដកអស់ទាំងការភ័យព្រួយទាំងប៉ុន្មាន ទីមួយគឺយើងមានរូបកាយថ្មីដោយព្រះយេស៊ូវដែលនៅថាសួរភីលិបជំពូក3ខ21ទី2គឺយើងទី2គឺយើងមានផ្ទះថ្មីជាវិមានថ្មីនៅថាសួរចាក្រិនថូខ្សែទី2ជំពូក5ខ1ចាពី ទី3គឺជើងជួបជុំគ្នានៅឯឋានសួរទាំងអស់គ្នាវិវរណៈជំពូក5ខ13ខ្ញុំអាន3ខហ្នឹងចំណុចទី1គឺជើងមានរូបកាយថ្មីពីព្រះយេស៊ូវនៅឋានសួរ chna hay យកមកបរំពីរូបកាយយើងចាស់ទៅឬក៏អ្នកនេះមិនស្អាតអ្នកនោះមិនស្អាតគឺស្អាតទាំងអស់គ្នាចឹងអញ្ចឹងភីលីបជំពូក3ខ21ដែលទ្រង់នឹងបំផ្លាស់បំប្រែរូប កាយទៀបថោករបស់យើងឲ្យត្រឡប់ដូចជារូបអដាមរបស់ទ្រង់តាមដែលព្រះចេស្តាទ្រង់ប្រកាសថាកាយនឹងបញ្ចោបញ្ចល់គ្រប់ទាំងអស់នៅក្រោមអំណាចទ្រង់ផងភីលីបជំពូក3ខ21គឺឲ្យយើងដូចរូបកាយយើងត្រឡប់ដូចជារូបអដាមរបស់ទ្រង់ទី2គឺមានផ្ទះថ្មីជាវិមានថ្មីនៅឋានសួគ៌ ក្រុងតុកឯទី2ចំពុក5ខ1ពីព្រោះយើងខ្ញុំដឹងថាបើត្រសារដៃទីលំនូវរបស់យើងខ្ញុំនៅផែនដីនេះត្រូវបំផ្លាញវាលាណាបើផ្ទះយើងបាក់បែកទៅនោះយើងខ្ញុំមានវិមានមួយដែលមកពីព្រះមិនមែនធ្វើនឹងដៃទេគឺនៅលើឋានសួគ៌វិញជាវិមាននៅចំអកលចេញនេះ ក <laughs> <millionrires> ៏នថសទី2.5ខ1គឺយើងមានវិមានដែលប្រអងជាអ្នកសាងសង់ហើយនៅជាប់នៅខាងជូរនឹងអអស់កចេញគឺអត់មានបបាយទេទី3គឺយើងជួបជុំគ្នានៅឯខាងជូរទាំងគ្នាចាគឺទី3គឺយើងជួបជុំគ្នានៅឯខាងជូរទាំងអស់គ្នាគឺនៅវិវរណៈចពុក5ខ13 នោះខ្ញុំក៏លើគ្រប់ទាំងអស់ដែលមានជីវិតនៅឋានសួគ៌នៅផែនដីនៅក្រំដីហើយនៅក្នុងសមម័តគឺសម្ដៅទៅលើមនុស្សដែលស្លាប់ទៅមកចុំគ្នានៅឋានសួគ៌វិញនឹងគ្រប់ទាំងអស់ដែលនៅឋាននោះនិយាយថាសូមថ្វាយប្រពរទី1 កតនីយមទី2សរីល្អទី3និងព្រះចេស្តាទី4ដល់ព្រះអង្គដែលគង់លើបលាំងគឺព្រះវរបិតាហើយដល់គូនជាមគឺព្រះយេស៊ូគ្រីស្ទនៅអអស់កលចនិចរៀងរៀបតតទៅវិវរណៈជំពូក5ខត13គឺយើងជុំជុំគ្នានៅអដ្ឋាសួរអត់មានអ្នកណាបាត់អ្នកណាទេចាអរគុណព្រះអង្គ ទៅខ្ញុំទៅខ annt ព្រះវរបិតាដែលគង់នៅឋានសួគ៌សូមឲ្យកូនបានដឹងខ្លួនថានឹងជប់ជុំគ្នានៅឯឋានសួគ៌ទាំងអស់គ្នាក៏សូមប្រអងនិងប្រទានអំណរឲ្យកូនទាំងអស់គ្នាឲ្យមានអំណរគ្រប់គ្នារងចាំថាខ្លួនឯងទៅជប់ជុំគ្នាជាមួយនឹងព្រះហើយមានរូបកាយដោយជាប្រអងមានវិមានដែលប្រអងសាងសង់នៅជាមួយនឹងប្រអងឲ្យមានបលាំងមានមកតនៃជីវិតគឺមានគ្រប់ទាំងអស់ សូមព្រះអង្គឲគុណមានអំណរហើយសឹកសានបងប្អូនៗរងចាំនៅថ្ងៃនេះហើយធ្វើការងារដ៏ល្អអស់ចាគឺធ្វើតាមព្រះហັດតិរបស់ព្រះអង្គគឺចេះបម្រើគ្នាចេះបំពេញគ្នាហើយគុណសូមព្រះអង្គប្រទានប្រាជ្ញាបរិបូរណ៍ហើយទន់ធានដែលត្រូវការឲ្យគ្រប់គ្រាន់បរិបូរណ៍ជានិច្ចថ្វាយការទាំងអស់នេះក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាម៉ែនអគុណព្រះអង្គហើយយើងអាចមានព័រមីនបន្ទាយ ដ <pyat Weihnachts> <yel osör ihaning> ើម្បីសិក្សាព្រះពុទ្ធប្រាង្គប្រចាំថ្ងៃគឺសូមចូលរួមទស្សនា라이ផ្ទាល់នៅ Facebook ជីវិតរស់រហូត ECC TV ហ uh ើយ YouTube របស់យើងあの Facebook page YouTube channel ជីវិតរស់រហូត ECC TV Zoom ID គឺ83451302299ចា៎ Passcode គឺ208282 ហើយបើសិនជាយើងត្រូវការប្រើវិហារយើងអាចទាក់ទងដល់លោកគ្រូគណាលះលេខទូរស័ព្ទ096 820 8282ហើយនៅ Telegram ដូចគ្នាផងដែរគឺ096 820 8282អាស័យដ្ឋានផ្ទះលេខ33ផ្លូវលេខ P14 បរិយពេញហួតបឹងស្នោច្បាប់អពៅ2ព្រះបរងហើយផ្នែកដែលចិច្ច ព្រមទៅព្រះអង្គនៅឆ្នាំ1954ទីអាចទំនាក់ទំនងដល់លោកគ្រូយូសាបនិងលោកគ្រូកាវរិតាទូរស័ព្ទលេខ096 94 34 641 097 50 87 26ចា៎អកុសលព្រះអង្គក៏សម្ដេចព្រះទៀនពោឲ្យយើងមានស្តេចសុខសាន្តអ្នកអគ្នាប្រកបដោយព្រគុណរបស់ព្រះសូមជម្រាបលា